ខ្ញុំគណៈអាត្មាភាពសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពសក្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពើដែលមានសម្រាប់រាត្រីនេះខ្ញុំគណៈអាត្មាសូមធ្វើការបកស្រាយជុំវិញបញ្ហានៃការចោតប្រកាន់មកលើលោកសំរៀងស៊ីពីលោកទូចវិបុលចម្រើនពរអញ្ចឹងប្រធានបទដែលខ្ញុំគណៈអាត្មាភាពនឹងវិភាគបកស្រាយជុំវិញបញ្ហានៃការចោតប្រកាន់របស់លោកទូចវិបុលមកលើលោកសំរៀងស៊ីដែលទូចវិបុលបានចោតថាសំរៀងស៊ីបានបង្កើតក្រុមបាតដៃទី3ដើម្បីជេរប្រមាថលៀបពឿនិងចោតប្រកាន់ដោយគ្មានភស្តុតាងចំណងពូដូច្នេះជុំវិញប្រធានបទនេះខ្ញុំគណៈអាត្មាក៏ចង់ធ្វើការឆ្លើយបំភ្លឺចំពោះការចោតប្រកាន់របស់លោកទូចវិបុលមកលើលោកសំរៀងស៊ីនេះដែរចំណងពូបើសិនជាអាត្មាមិនធ្វើការបកស្រាយអោយញាតិញោមបានជ្រាបអំពីពុបហេតុខ្លះទេប្រកាសណាស់លោកទូចវិបុលនឹងនៅបន្តចោតប្រកាន់ថាសំរៀងស៊ីមានក្រុមបាតដៃទី3ហើយក្នុងនោះទូចវិបុលក៏បានចាប់ផ្ដើមនិយាយថាសំរៀងស៊ីហើយនឹងហ៊ុនសែនអត់ខុសគ្នាពីព្រោះសំរៀងស៊ីបានបង្កើតបាតដៃទី3ហ៊ុនសែនក៏មានក្រុមបាតដៃទី3ប៉ុន្តែក្រុមរបស់លោកហ៊ុនសែនបានបង្កើតបាតដៃទី3ដែលពំពាក់ប្រដាប់អាវុធនិងអយវ័យពួកអ្នកតស៊ូមតិហើយនឹងធ្វើការតស៊ូផ្សេងៗហ្នឹងគឺក្រុមហ៊ុនសែនវ័យបហាហើយមិនត្រឹមតែប៉ុណ្ណោះបង្កហឹង្សាដល់ពួកអ្នកតវ៉ាដើម្បីការពារផ្ទះសម្បែងភូមិឋានការពារព្រៃឈើអីជាដើមមិនដឹងពោះដូច្នេះចំពោះទិដ្ឋភាពនេះសូមញាតិញោមមេតាតាមដានស្ដាប់អំពីការចោតប្រកាន់របស់លោកទូចវិបុលជាខាងដើមសិនហើយការយល់យ៉ាងណានោះខ្ញុំគណៈអាត្មានឹងចាប់ផ្ដើមធ្វើការពន្យល់បន្ថែមជុំវិញបញ្ហានៃការចោតប្រកាន់នេះហើយបើញាតិញោមយល់ស្របថាការចោតប្រកាន់របស់លោកទូចវិបុលមកលើលោកសំនឹងស៊ីថាបានបង្កើតបាតដៃទី3នោះក៏ញាតិញោមមានមតិបញ្ចេញនៅក្នុងឱកាសនេះមកហើយបើសិនជាញាតិញោមយល់ឃើញថាសំនឹងស៊ីមិនមែនជាមនុស្សដែលមានចរិយលក្ខណៈបង្កើតក្រុមបាតដៃទី3ដើម្បីវាយប្រហារអ្នកប្រជាធិបតេយ្យនិងអ្នកបញ្ចេញមតិទេនោះញាតិញោមក៏សូមជួយអោយជាខមមិនជាមតិយោបល់នៅក្នុងឱកាសនេះផងដែរចំណងពោធិ៍មាននឹងតាមដានស្ដាប់ហើយបកស្រាយជូនញាតិញោមហើយអញ្ចឹងញាតិញោមមេតាស្ដាប់សន្ដីរបស់ទូចវិបុលបន្តិចមើលចំណងពោក្រៅពីនឹងឃើញឈ្មោះ account คล้ายคล้ายដែលជាបាតដៃទី3របស់លោកសំស៊ីនឹងបកកើតដើមមកនឹងមានតែការជេរប្រមាថការទៀនហៅគេចេះហៅគេចោះបាទអានឹងយើងសិតស្គាល់មុខទេពួកក៏ទៅបីដោឈ្មោះក៏ដោយប៉ុន្តែមនុស្សនៅដដែលទេបាទមនុស្សនឹងអត់មានថ្មីនឹងទេពួកភាសាប្រើហ្នឹងគឺដដែលប៉ុន្តែឥឡូវនេះមានសំណួរតែដដែលដដែលទេគឺថារាល់ការដែលយើងពិភាក្សាកិច្ចការនយោបាយនានាហ្នឹងយើងឃើញថាមានការវាយប្រហារគ្រប់រូបភាពទាំងអស់ពី
ក្រុមបាតដៃទី3របស់លោកសំរងស៊ីហ្នឹងគឺថាប្រើប្រាស់គ្រប់រូបភាពទាំងអស់ប៉ុន្តែយើងទុករឿងហ្នឹងរឿងហ្នឹងគឺរឿងលបោយក្នុងនាមអង្គការសម្ព័ន្ធមិត្តខ្មែរអមេរិកាំងក៏ដូចជាគ្រូខ្ញុំផ្ទាល់សូមជូនពរបងប្អូនទាំងអ្នកគ្រប់គ្រងទាំងអ្នកមិនគ្រប់គ្រងទាំងក្រុមបាតដៃទី3របស់លោកសំស៊ីចិនរ៉ាន់ពូដោយញាតញោមបានជ្រាបហើយគិតហាក់បីដូចជាគីងគោកម្លាំងគំត្រូលរបស់គិតមួយចំអកហើយក្នុងគណៈពេលដែលទូតវិបុលបានលើកឡើងថាជូនពោដល់ក្រុមបាតដៃទី3របស់លោកសំរៀងស៊ីហើយក្រុមអ្នកចូលរួមមានព្រះអង្គម្ចាស់ធម្មកដែលជាមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិក៏សប្បាយនឹងពាក្យអស់នឹងចឹងទៅហើយស៊ូនសូរីដាដែលជាគណៈកម្មការនយោបាយផងជាសមាជិកគណៈអចិន្ត្រៃយ៍របស់គណៈបកផងក៏សប្បាយរីករាយទៅលើការចោតប្រកាន់របស់លោកទូចវិបុលនឹងទៅចិនរ៉ាន់ពូអញ្ចឹងក្នុងនាមជាថ្នាក់ដឹកនាំរបស់គណៈបកដែលពួកគាត់ចូលរួមចំណែកក្នុងការចំអកមីដឹកនាំរបស់ខ្លួនយ៉ាងដូចនេះខ្ញុំកណាថ្មាគិតថាវាជារឿងមិនត្រឹមត្រូវមួយហើយទន្ទឹមនឹងការចោតប្រកាន់របស់លោកទូចវិបុលមកលើលោកសំរងស៊ីនេះតើទូចវិបុលសំអាងហេតុណាដែលហ៊ានចោតប្រកាន់ថាសំរងស៊ីបានបង្កើតក្រុមបាតដៃទី3ដើម្បីជាប្រមាថលៀបពឿហើយនឹងចោតប្រកាន់ដោយគ្មានមូលដ្ឋានខ្ញុំកណាថ្មាសូមធ្វើការការពារអ្នកប្រជាធិបតេយ្យជាពិសេសអ្នកដែលគ្រប់គ្រងនិងស្រឡាញ់គណៈបក្សសង្គ្រោះជាតិក្នុងរយៈពេល 3-4 ឆ្នាំកន្លងមកនេះអាត្មាមើលមិនឃើញថាសំរៀងស៊ីជាអ្នកគៀងគោហើយបង្កើតក្រុមអុយបង្កើតទៅជាអ្នកដែលមានការប្រទុះសារាយដល់អ្នកដែលចូលរួមតស៊ូដើម្បីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យជាពិសេសដើម្បីចលនានៃការផ្លាស់ប្ដូរនៅក្នុងប្រទេសនោះទេហើយអាត្មាសូមចម្រើនពរដល់ញាតិញោមជនរួមជាតិអំពីដើមហេតុនៃការខឹងសម្បានឹងលោកទូចវិបុលអំពីដើមហេតុនៃការចោទប្រកាន់ទូចវិបុលតើដោយសារលោកសំរៀងស៊ីបង្កើតបាតដៃទី3ឲ្យតការពារលោកសំរៀងស៊ីឬក៏ដោយសារទូចវិបុលខ្លួនឯងនេះតាំងខ្លួនជាអ្នកដឹកនាំអង្គការសង្គមស៊ីវិលផងហើយតាំងខ្លួនជាអ្នកចូលរួមការពារប្រជាធិបតេយ្យផងតើលោកទូចវិបុលខ្លួនឯងនោះបានដើរច្រាស់និងធ្វើខុសរឿងដែលពលរដ្ឋអ្នកគាំទ្រប្រជាធិបតេយ្យចង់បានឬក៏ទូចវិបុលបានធ្វើកំហុសដល់អ្នកដែលគេមានឆន្ទៈមិនចូលរួមបោះឆ្នោតក្នុងឆ្នាំ2018ចិនដានពូដូច្នេះមូលហេតុដើមដំបូងដែលខ្ញុំកណាថ្មាបានធ្វើការតាមដានមើលទូចវិបុលក៏បានដើរច្រាស់ជាមួយនឹងបំណងជាពិសេសជាមួយនឹងឆន្ទៈរបស់ប្រជាពលរដ្ឋគឺខាងដើមពីលដែល
ប្រជាពលរដ្ឋរួមជាមួយនឹងគណៈបក្សសង្គ្រោះជាតិបានរួមគ្នាធ្វើការតស៊ូមតិពហិការមិនចូលរួមបោះឆ្នោតបែជាទូតវិបុលបានចូលរួមគាំទ្រជាមួយនឹងគណៈបក្សបណ្ឌិតយ៉ងសង្កូម៉ាគឺគណៈបក្សប្រជាធិបតេយ្យមូលដ្ឋានក្នុងខណៈពេលដែលធ្វើការយុទ្ធនាការឃោសនារោសំឡេងឆ្នោតនៅពីនោះយើងបានឃើញគ្រប់គ្នាថាទូតវិបុលបានខំប្រឹងប្រែងអញ្ជើញលោកបណ្ឌិតយ៉ងសង្កូម៉ាបណ្ឌិតសំអ៊ីនលោកយេងវេរៈចូលមកធ្វើការបកស្រាយក្នុងវេទិកាពិភាក្សានយោបាយនៅក្នុងគេហទំព័រ Facebook គណនី Facebook របស់លោកទូចវិបុលដែលប្រើអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងជាអង្គភាពចម្រើនពរហើយយើងមើលឃើញថានៅក្នុងពីនោះហេតុខាងដើមគឺទូចវិបុលបានទៅចូលរួមជាមួយនឹងពួកលោកហុងលឹមហើយជាមួយនឹងសហគមន៍ខ្មែរនៅក្នុងទីក្រុងមែលប៊នប្រទេសអូស្ត្រាលីបានព្រមព្រៀងគ្នាជាលក្ខខណ្ឌហើយបានចេញជាដំណោះស្រាយហៅថា resolution ហើយក្នុងអង្គសន្និសីទខ្មែរពិភពលោកទីក្រុងមែលប៊នបានព្រមព្រៀងគ្នាទាំងអស់គ្នាដែលមានលោកហុងលឹមជាអ្នកដឹកមុខនៅពេលហ្នឹងគឺបានចេញសេចក្តីព្រមព្រៀងគ្នាជាឯកច្ឆន្ទថាមិនចូលរួមបោះឆ្នោតហើយមិនត្រឹមតែមិនចូលរួមបោះឆ្នោតទេថែមទាំងចូលរួមធ្វើយុទ្ធនាការអោយពលរដ្ឋខ្មែរគ្រប់រូបដែលមានសិទ្ធិបោះឆ្នោតមានឈ្មោះបោះឆ្នោតធ្វើពហិការមិនទៅចូលរួមបោះឆ្នោតប៉ុន្តែក្រោយពីទូចវិបុលបានត្រឡប់មកពីទីក្រុងមែលប៊នវិញទូចវិបុលបានប្រើប្រាស់ឱកាសយុទ្ធនាការជំរុញពលរដ្ឋអោយទៅបោះឆ្នោតក្រមលេសថាជំរុញអោយពលរដ្ឋអនុវត្តសិទ្ធិឃើញទេវាផ្ទុយពរួតអនុវត្តសិទ្ធិវាមិនមែនក្នុងកលតិសៈដែលភៀកគីមកខាងកំពុងតែលីញញូលីបថៅកັບក្បាលនេះម្ចាស់ឆ្នោតហើយទូចវិបុលថាជំរុញឲ្យពរួតខ្មែរអនុវត្តសិទ្ធិរបស់ខ្លួនតើអនុវត្តទៅបោះឲ្យគណៈបកណាបើពជាពរួតគ្មានជំរឹះហើយគណៈបកដែលពរួតគាត់ចង់ធ្វើការសម្រេចចិត្តបោះឆ្នោតឲ្យផ្ដាល់ទំនុកចិត្តឲ្យនឹងផ្ញើឆន្ទៈឲ្យគណៈបកនោះត្រូវបានគេរំលាយរួចបាត់ទៅហើយអញ្ចឹងការគៀងគោយុទ្ធនាការអោយពុរដ្ឋទៅបោះឆ្នោតនឹងតើលោកទូចវិបុលចង់បោះអោយគណៈបកណានៅពេលនឹងលោកទូចវិបុលឆ្លើយដោះសារថាពុរដ្ឋមានសិទ្ធិសម្រេចដោយខ្លួនឯងក៏ប៉ុន្តែក្នុងគណៈពេលតែមួយនឹងគឺទូចវិបុលបានធ្វើ promotion មានន័យថាឡងសេអោយគណៈបកប្រជាធិបតេយ្យមូលដ្ឋានហើយលោកទូចវិបុលខ្លួនឯងក៏បានចូលទៅរួមចំណែកក្នុងការពង្រឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែរស្រាប់តែក្រោយការបោះឆ្នោតមកគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានសូនកៅអីទូចវិបុលសេរីរអូកាសថ្មីគឺងាកមកចូលរួមខាងក្រុមណាដែលមាននិន្នាការជាមួយនឹងលោកកឹមសុខាក្រោយពេលលោកទូចវិបុលបានមកសហការជាមួយនឹងក្រុមអ្នកដែលមាននិន្នាការជាមួយនឹងលោកកឹមសុខាក៏ទូចវិបុលបានគញ្ជ្រូកពឺដែលមានបានខំប្រឹងផ្សព្វផ្សាយឲ្យមើលទៅឃើញអំពីគម្លាតកឹមសុខាសំរៀងស៊ីហើយក្នុងគណៈពេលតែមួយនោះពលរដ្ឋខ្មែរអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិគឺគេបាញ់ព្រួយដោយត្រង់ដោយចំពោះគណៈបកសង្គ្រោះជាតិអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅក្នុងថ្នាក់មូលដ្ឋានហើយនិងថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិនៅក្នុងថ្នាក់មូលដ្ឋាន
គេអត់ដែលបានពិចារណាអំពីការបែងចែកសំរងស៊ីក្រុមសខាទេពលរដ្ឋខ្មែរនិងអ្នកគ្រប់គ្រងនៅក្នុងថ្នាក់មូលដ្ឋានរួមទាំងថ្នាក់ដឹកនាំនៅក្នុងថ្នាក់មូលដ្ឋានគេខំប្រឹងនិយាយនិងអនុវត្តគោលការណ៍សំរងស៊ីក្រុមសខាមនុស្សតែមួយប៉ុន្តែបែជាលោកទូចវិបុលងាកមកសហការជាមួយព្រះអង្គម្ចាស់ធម្មកោហើយនៅពេលនឹងព្រះអង្គម្ចាស់ធម្មកោបានចោតប្រកាន់ថាអ្នកណាដែលប្រើសារសំនឹងស៊ីកឹមសខាជាមនុស្សតែមួយគឺមានបំណងទុច្ចរិតឃើញទេដូច្នេះការឡើងមកបញ្ចេញមតិការឡើងមកតវ៉ាជាមួយនឹងលោកទូចវិបុលដែលចោតប្រកាន់ហើយនឹងដើរច្រាស់ឆន្ទៈពរុតនេះជាសិទ្ធិរបស់គេដែរសូមលោកទូចវិបុលកុំចោតប្រកាន់ហើយអាត្មាបានស្ដាប់ការផ្សាយបន្តផ្ទាល់របស់ទូចវិបុលជាមួយនឹងព្រះអង្គម្ចាស់ធម្មកោទូចវិបុលបានលើកពេញមាត់ថាខ្ញុំកណារអាត្មាបានចូលរួមជាមួយនឹងក្រុមអ្នកប្រជាធិបតេយ្យដើម្បីកម្ពុជាហៅកាត់ថា DC Democrat for Cambodia នៅពីនឹងមានសមាជិក7នាក់ទី1មានលោកហុងឌីមទី2មានព្រះអង្គម្ចាស់ស៊ីសវត្តធម្មកោទី3មានលោកទូចវិបុលទី4មានលោកប៉ាងសខឿនទី5មានលោកមែនណាតទី6មានលោកប៉ាងុនទៀងទី7មានភិក្ខុប៊ុតប៊ុនតេងហើយក្នុងការព្រមព្រៀងគ្នានេះគឺយើងធ្វើយុទ្ធនាការធ្វើយ៉ាងណាការពារអ្នកប្រជាធិបតេយ្យប៉ុន្តែក្នុងពេលដែលយើងជជែកគ្នាថាយើងការពារអ្នកប្រជាធិបតេយ្យបែរជាទូចវិបុលសម្រាប់ចាត់ទៅយុទ្ធនាការជំរុញឲ្យប្រពុតរបស់ឆ្នោតទៅអាត្មាដកខ្លួនចេញអាត្មាអត់ដើរតាមច្រកនឹងទេពីព្រោះមិនដូចគោលការណ៍ខាងដើមថាយើងបង្កើតក្រុមនេះមកដើម្បីការពារអ្នកប្រជាធិបតេយ្យហើយជួយរមត្យុបាយជួយធ្វើជាគោលការណ៍ជំរុញអ្នកប្រជាធិបតេយ្យឲ្យដើរលើផ្លូវត្រូវប៉ុន្តែទូចវិបុលខ្លួនឯងសម្រេចចិត្តខុសងាកទៅធ្វើយុទ្ធនាការជំរុញឲ្យប្រពុតរបស់ឆ្នោតទៅអាត្មាដកខ្លួនចេញដល់ពេលអាត្មាដកខ្លួនចេញមិនដើរតាមដូចអ្វីដែលទូចវិបុលចង់បានទូចវិបុលចោទប្រកាន់អាត្មាថាអាត្មាប្រកាប់មុខនឹងលោកសំរៀងស៊ីអានឹងខុសហ่าចោទប្រកាន់នឹងខុសធ្ងន់ហ្មងអញ្ចឹងបានអាត្មាចង់លើកពីពុបហេតុមកថាការចោតប្រកាន់ការខឹងសម្បាររបស់អ្នកទ្រមត្រូគណៈបកសង្គ្រោះជាតិមួយចំនួនមកលើលោកទូចវិបុលគឺដោយសារលោកទូចវិបុលកឹករេចង្កូតទៅគណៈបកបណ្ឌិតយ៉ងសង្កមាកឹករេចង្កូតទៅសហការជាមួយហុងលឹមហើយអាត្មាបានអង្កេតឃើញថាអ្នកណាដែលសហការជាមួយនឹងលោកទូចវិបុលយូរនឹងឆាប់គង់តែពរុតជាប្រមាថឥឡូវព្រះអង្គម្ចាស់ធម្មកោដែលសហការជាមួយទូចវិបុលចោតថាសំនឹងស៊ីបង្កើតបាតដៃទី3ហើយនឹងប្រើសារសំនឹងស៊ីកឹមសខាមនុស្សតែមួយជាការបោកប្រាស់ជាអំពើទុច្ចរិតព្រះអង្គម្ចាស់ធម្មកោចាប់ផ្ដើមបាត់ credit បន្តិចម្ដងបន្តិចម្ដងហើយហុងលឹមឥឡូវសូននៅក្នុងសហគមន៍ខ្មែរទីក្រុងមែលប៊នចាប់ផ្ដើមសូនហើយបើសហការពីព្រោះសហការជាមួយនឹងទូចវិបុលដូចញោមឃើញមុខនៅក្នុងរូបភាពនេះគឺជាការសហការវ័យសំរងស៊ីតែមួយគត់មិនមែនជាការសហការរៀបចំបង្កើតយន្តការអយនិកវិជាទីផ្ទៃអនុវត្តទេបើសិនជាសហការជាមួយទូចវិបុលដើម្បីបង្កើតយន្តការអយនិកវិជាទីផ្ទៃគូតែចេញរូបភាពមកចេញជា handbook ចេញជាគោលនយោបាយចេញជាយុទ្ធសាស្ត្រធ្វើឲ្យចេញជាគោលការណ៍មកហើយយើងបង្ហាញឲ្យសាធារណជនឃើញថានេះស្នាដៃអ្នកសហការធ្វើការជាមួយទូចវិបុលបានលទ្ធផលអញ្ចឹងក៏ប៉ុន្តែអ្វីដែលអាត្មាបានអង្កេតដោយយកចិត្តទុកដាក់
អ្នកដែលដកដើចូលរួមសហការជាមួយទូជវិបុលអត់មានអវ័យផ្លេចក្រៅពីវ័យបហាលោកសំរៀងស៊ីដូច្នេះដូចញោមបានស្ដាប់ឮសំឡេងរបស់ទូជវិបុលពីខាងដើមហើយចោតប្រកាន់ថាសំរៀងស៊ីមានបាត់ដៃទី3ហើយបបួលគ្នាសើចចំអកញោមក្រឡេកទៅមើលវីដេអូពីខាងដើមដែលថ្មដាក់ផ្សាយឲ្យញាតញោមឃើញគឺទូជវិបុលធ្វើចំអកហើយបើសិនជាគិតមានបំណងចង់ជួយជ្រោមជ្រែងអ្នកប្រជាធិបតេយ្យចង់ជួយជ្រោមជ្រែងគណៈបក្សសង្គ្រោះជាតិជំរឿដែលល្អទី1ទូជវិបុលបង្កើតស្នាដៃឲ្យបានអុយបានទៅជា handbook មានន័យថាសភុជាមេគាសភុមេគាអ្នកប្រជាធិបតេយ្យហើយឲ្យចេញទៅជាផែនការយុទ្ធសាស្ត្រសម្រាប់អ្នកប្រជាធិបតេយ្យហើយបើបានទាំងពីរហ្នឹងដាក់ឲ្យអ្នកគ្រប់គ្រងសំនឹងស៊ីដាក់ឲ្យអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិគេមើលបើថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមិនធ្វើតាមមិនអនុវត្តតាមគោលការណ៍ដែលល្អនោះចាំខឹងសម្បារវិធីផ្សេងប៉ុន្តែមកដល់ម៉ោងនេះអាវីដែលលោកទូវិបុលខំប្រឹងប្រែងជាងគេគឺហៅមនុស្សមកក្រុមណាដែលស្អប់សំរៀងស៊ីមានបំណងចង់ចោតប្រកាន់សំរៀងស៊ីឡើងមកធ្វើវេទិកាហើយទូវិបុលប្រាប់ពាក្យថាសង្ឃឹមថាថ្ងៃណាមួយសំរៀងស៊ីនឹងចូលមកបកស្រាយក្នុងការផ្សាយរបស់លោកដែរតើរូបភាពនៃការចោតប្រកាន់រូបភាពនៃការសម្របសម្រួលដើតួនាទីជាអ្នកសម្របសម្រួលកាន់បថាវទៅសំពងក្រុមម្ខាងយ៉ាងដូចនេះឬក៏តួអង្គអ្នកសម្របសម្រួលគូរឹសយកមនុស្សដែលមកធ្វើការវិភាគដែលវិភាគមានលក្ខណៈកណ្ដាលសុចរិតនិងយុត្តិធម៌ក៏ប៉ុន្តែយើងអង្កេតមើលមនុស្សដែលមកវិភាគជាមួយទូវិបុលចាប់ផ្ដើមពីលោកហុងលឹមគឺចាប់ផ្ដើមជីលោកសំរៀងស៊ីចតលោកសំនឹងស៊ីគ្រប់រូបភាពតណៈទី2ហៅលោកស៊ូនសូរីដាហើយនឹងព្រះអង្គម្ចាស់ទិមកោរូបភាពតែមួយដូច្នេះបើលោកវិបុលបង្កើតសមិទ្ធផលបង្កើតលទ្ធផលប្រភេទនេះឲ្យលោកចង់អន្ទងឲ្យលោកសំរៀងស៊ីមកចូលរួមធ្វើវេទិកាជាមួយលោកមកចូលរួមពិភាក្សាជាមួយលោកអាត្មាគឺថាជារឿងបោកប្រាស់បេះដូងខ្លួនឯងហើយបើសិនជាអាត្មាជាសំរៀងស៊ីក៏អាត្មាមិនចូលដែរពីព្រោះអ្វីដែលទូចវិបុលធ្វើនឹងចោតប្រកាន់នឹងវាហ៊ូហេតខ្លាំងពេកឥឡូវលោកទូវិបុលចោតថាសំនឹងស៊ីបានបង្កើតក្រុមបាតដៃទី3សូអ្នកទាំងអស់គ្នាដែលគីឡើងមកប្រតិកម្មជាមួយនឹងលោកទូវិបុលដោយអាត្មាជាដើមតើអាត្មាជាមនុស្សរបស់សំនឹងស៊ីទេហើយនឹងមនុស្សជាច្រើនទៀតបានទទួលការតែងតាំងបង្កើតជាលក្ខណៈក្រុមដោយលោកសំនឹងស៊ីទេអាត្មាសូមចម្រើនពរប្រាប់ញាតិញោមសាធារណជនឲ្យបានជ្រាបថាលោកសំរៀងស៊ីមិនមែនត្រឹមតែមិនបង្កើតក្រុមប៉ុណ្ណោះទេសូម្បីតែថ្នាក់ដឹកនាំនៅក្នុងគណៈបកសង្គ្រោះជាតិមួយចំនួនក៏លោកសំរៀងស៊ីគាត់មិនតង់ស្គាល់ឈ្មោះផងអញ្ចឹងមានន័យថាសំរៀងស៊ីមិនខ្វាយខ្វល់នឹងការបង្កើតក្រុមអ្វីដែលសំរៀងស៊ីខ្វាយខ្វល់គឺរុញស្ថានភាពនយោបាយឲ្យដល់ដៃអន្តរជាតិដើម្បីអន្តរជាតិធ្វើការអ្វីដែលលោកសំនឹងស៊ីខ្វាយខ្វល់គឺរក្សាជំហរអ្នកប្រជាធិបតេយ្យឲ្យឈររឹងមាំមិនមែនសំនឹងស៊ីខំបង្កើតក្រុមតែងតាំងក្រុមឲ្យคล้ายទៅជាបាតដៃទី3ឡើងមកជាលោកទូចវិបុលទេដូច្នេះរឿងការទទួលបានផ្លែផ្កាគឺការចោទថាទូចវិបុលនឹងជាមនុស្សយ៉ាងម៉េចគឺកើតឡើងដោយសារទូចវិបុលខ្លួនឯងជាអ្នកបង្កើតមិនមែនអ្នកគ្រប់គ្រងសំនឹងស៊ីទេឥឡូវក្រឡេកទៅមើលការចោទប្រកាន់របស់លោកទូចវិបុលដែលចោទថាសំរៀងស៊ីបានបង្កើតក្រុមបាតដៃទី3ដើម្បីជាដើម្បីលៀបពឿនឹងចោតប្រកាសអត់មូលដ្ឋានចោះលោកទូចវិបុលខ្លួនឯងដែលចោតថាសំរៀងស៊ីបានបង្កើតក្រុមបាតដៃទី3មានភោះតាងទេ
មានឯកសារស្របច្បាប់ជាលក្ខណៈរដ្ឋបាលបដិសមនឹងស៊ីតែងតាំងទេឬក៏ក្រុមទាំងអស់នោះធ្លាប់ជាក្រុមដែលសមនឹងស៊ីបានតែងតាំងដោយលួចលាក់ពីកាលណាទេវាអត់មានផងដូច្នេះដើមហេតុនៃការប្រតិកម្មជាមួយនឹងលោកទូចវិបុលគឺទី1ទូចវិបុលរេរត់រោឱកាសជាមួយនឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានមុនបោះឆ្នោតទូចវិបុលរត់រេរជាមួយនឹងអ្នកណាដែលមានប្រជាប្រិយហៅឡើងចូលវេទិកាទូចវិបុលដើម្បីជាសមនឹងស៊ីទូចវិបុលចាប់ផ្ដើមធ្វើក្នុងរឿងទី3គឺលើកយកការចោទប្រកាន់ថាសមនឹងស៊ីបានបង្កើតក្រុមបាតដៃទី3តភាពនឹងទិលហៃកទាំង3នេះឯងដែលបង្កឲ្យមានការខឹងសម្បាឡើងមកជាប់ប្រកាន់លោកទូចវិបុលដូច្នេះអ្វីដែលលោកទូចវិបុលខឹងសម្បាខ្លាំងមែនទែនមកដល់ម៉ោងនេះគឺទូចវិបុលចាប់ផ្ដើមបិទទ្វារខ្លួនឯងនៅក្នុងសហរដ្ឋអាមេរិកនេះទូចវិបុលដើរស្ទើរតែគ្មានអ្នកស្វាគមន៍ទៅហើយចម្រើនពរហើយបើសិនជាទូចវិបុលនៅបន្តជាប់ប្រកាន់ថាសមនឹងស៊ីបានបង្កើតបាតដៃទី3ហើយមានអ្នកផ្កាប់មុខនឹងសមនឹងស៊ីឡើងមកជេរលោកទូចវិបុលរួមទាំងអាត្មាភិក្ខុប៊ុតបន្ទិញផងទូចវិបុលនិយាយពេញមាត់ណាហ្នឹងហើយបើប្រកែកអាត្មាយកសម្លេងនឹងមកដាក់ទេចិនរិនពុះគាត់និយាយពេញមាត់ខ្លួនគាត់ហើយបើគាត់នៅបន្តជាប់ប្រកាន់អាត្មាអង្កេតមើលតាំងពីក្រោយបោះឆ្នោតមកមានថេរវេលា5 6ខែទៅហើយអាត្មាមិនដែលបានប្រតិកម្មអីទេទុកឲ្យទូចវិបុលនិយាយតាមអំពើចិត្តទូចវិបុលធ្វើតាមអំពើចិត្តប៉ុន្តែកំហុសដែលធំគឺទូចវិបុលចោទប្រកាន់ថាសមរងស៊ីបានបង្កើតបាតដៃទី3រួមទាំងអាត្មាដែលនេះទាំងអស់នឹងយើងទទួលយកបានទេតើអ្នកដែលស្រឡាញ់គណៈបកសង្គ្រោះជាតិអ្នកខ្លះមិនដែលត້ອງបានជួបមុខសមរងស៊ីផងដល់ពេលលោកទូចវិបុលចោទប្រកាន់ថាជាក្រុមបាតដៃទី3តើយើងអាចទទួលយកបានទេតើលោកទូចវិបុលមានភឿតាងណាដែលអាចចោទប្រកាន់ថាសមរងស៊ីជាអ្នកបង្កើតទេហើយលោកទូចវិបុលខ្លួនឯងនិយាយថាក្នុងសង្គមប្រជាធិបតេយ្យមនុស្សគ្រប់គ្នាមានសិទ្ធិបញ្ចេញមតិមានសិទ្ធិរិះគន់នៅអ្វីដែលខ្លួនមិនពេញចិត្តដូច្នេះអ្នកដែលឡើងមករិះគន់លោកទូចវិបុលគឺគេមិនពេញចិត្តនឹងទង្វើអិរិយាបថរបស់លោកទូចវិបុលដែលបានរេមុនបោះឆ្នោតទៅចាប់ដៃជាមួយក្រុមខ្មែរមែលប៊នអូស្ត្រាលីមានហុងលឹមជាប្រធានដល់ក្បែរគេងាយនឹងបោះឆ្នោតទូចវិបុលបានចាប់ដៃជាមួយពួកក្រុមបណ្ឌិតយុទ្ធនាការឲ្យតបឆ្នោតឲ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានយកលេសថាជំរុញឲ្យពលរដ្ឋអនុវត្តសិទ្ធឲ្យពលរដ្ឋតបឆ្នោតដើម្បីបានការផ្លាស់ប្ដូរហើយដល់ពលរដ្ឋឆ្លើយវិញថាពលរដ្ឋអត់មានគណៈបកអីព្រោះគណៈបកដែលពួកគេចង់បោះឆ្នោតឲ្យត្រូវបានគេរំលាយហើយទូវិបុលងាកមកប្រើសារទៅវិញថាបើពលរដ្ឋមិនអនុវត្តសិទ្ធមិនអាចផ្លាស់ប្ដូរបានហើយអ្វីដែលគាត់ធ្វើគឺគ្រាន់តែជំរុញឲ្យពលរដ្ឋតបឆ្នោតពលរដ្ឋបោះឲ្យគណៈបកណាវាជារឿងរបស់ប្រជាពលរដ្ឋប៉ុន្តែចរន្តអ្នកប្រជាធិបតេយ្យនិងចរន្តអ្នកគមត្រគណៈបកប្រជាធិបតេយ្យមានគណៈបកសង្គ្រោះជាតិគេអត់ចង់ទៅបោះឆ្នោតដល់គេអត់ចង់ទៅបោះឆ្នោតទូវិបុលខំប្រឹងលួងលោមខំប្រឹងតោងតាមរយៈការធ្វើវេទកាវាផ្ទុយនឹងវាច្រាស់ពីឆន្ទៈពលរដ្ឋវាស័កសមតាពលរដ្ឋគេអាចមានឱកាសឡើងមកឆ្លើយតបជាមួយនឹងទូវិបុលវិញហើយបើគេឡើងមកឆ្លើយតបជាមួយនឹងទង្វើរេរបស់អស់លោកទូវិបុលនេះក្រុមរបស់ទូវិបុលនេះសូមទូវិបុលកុំចោទប្រកាន់ថាគេជាបាតដៃទី3ហើយបើចោទថាបាតដៃទី3មនុស្សសាមញ្ញធម្មតាអីទេអាត្មានឹងខ្លាចតែជាបាតដៃទី3ដែរដោយសារអាត្មាផ្កាប់មុខនឹងសមនឹងស៊ីនឹងជាពាក្យរបស់លោកទូវិបុលណាប៉ុន្តែទូវិបុលមិនបានប្រើពាក្យថាអាត្មាបាតដៃទី3ទេលោកទូវិបុលចោទថាអាត្មាផ្កាប់មុខនឹងសមនឹងស៊ីហើយបើទូវិបុលចោទថាអាត្មាផ្កាប់មុខនឹងសមនឹងស៊ីប្រើថាសមនឹងស៊ីបានបង្កើតក្រុមបាតដៃទី3ទៀតមានន័យថាអាត្មាដែរ
ដូច្នេះអាត្មាទទួលយកអត់បានទេហើយអវិដែលលោកទុយបុលបានខំប្រឹងធ្វើនេះគឺជាការកាយកប់ការកាយកប់ប្រជាប្រិយរបស់លោកទុយបុលខ្លួនឯងការកាយកប់មតិយោបាយក្នុងការជួយសម្របសម្រួលអ្នកប្រជាធិបតេយ្យអាត្មានិយាយផងនិងអយុបុលផងបើសិនជាលោកទុយវិបុលចង់ខ្លាយទៅជាអ្នក lobby ខ្លាយទៅជាអ្នកសម្របសម្រួលមិនគូទុយវិបុលជ្រើសរើសដៃគូពិភាក្សាដែលមាននិន្នាការវ័យម្ខាងឬម្ខាងទេជំរើសទី2បើលោកទុយវិបុលចង់ធ្វើជាអ្នកសម្របសម្រួលទុយវិបុលត្រូវបង្កើតស្នាដៃមួយដែលគេអាចទុកចិត្តបានទុយវិបុលត្រូវមានប្រវត្តិមួយឬក៏ថាប្រវត្តិនៃការកសាងទំនុកចិត្តចប់ប្រវត្តិទុយវិបុលកាលពី10ឆ្នាំមុនចូលបង្កើតគណៈបកមួយជាមួយនឹងលោកហ៊ីងចនហើយគាត់ធ្វើជាអគ្គហិរញ្ញនិកទីផងដល់ពេលនឹងក្រោយពេលចាញ់ពីនឹងមកគាត់មកធ្វើមូលនិធិក្រោយពីមូលនិធិក្នុងគ្រួសារគាត់មកធ្វើនៅសម្ពឿនខ្មែរអមេរិកតើតនកាលទាំង3នេះទូចវិបុលបានផ្ដល់ទំនុកចិត្តឲ្យអ្នកប្រជាធិបតេយ្យហើយឬនៅបើសិនជាលោកទូចវិបុលខ្លួនឯងមិនទាន់បានកសាងទំនុកចិត្តឲ្យមនុស្សដ៏ច្រើនទេសូមកុំទាន់អាលខឹងនឹងគេហើយសូមកុំទាន់អាលចោតប្រកាន់ថាសំនឹងស៊ីបង្កើតក្រុមបាត់ដៃទី3ព្រោះរឿងទាំងអស់នឹងអត់ត្រឹមត្រូវទេចំណិនពូកាណាយើងចោតដោយគ្មានមូលដ្ឋានហើយញោមជីថាអ្នកមកជីក៏អត់មូលដ្ឋានញោមចោតគេក៏អត់មូលដ្ឋានដូច្នេះបើយើងមើលតម្លៃមូលអត់មូលដ្ឋានបូកនឹងអត់មូលដ្ឋានមានន័យថាអត់ចំណិនពូវាមិនមែនគណិតវិជាដកគុណឲ្យដកទៅបូកឯណាអានេះវាជាទស្សនវិជ្ជានយោបាយតាសូមកុំយកទស្សនវិជ្ជាគណិតវិជាដកគុណឲ្យដកញាតិញោមអ្នកចេះគណិតវិជាអ្នករៀនគណិតវិជាដឹងច្បាស់ហើយចាំច្បាស់ហើយដកគុណឲ្យដកវាទៅជាបូកវិញប៉ុន្តែទូវិបុលគាត់ចង់យកដកគុណឲ្យដកមកថាបូកវិញប៉ុន្តែនេះមិនមែនជាទស្សនវិជ្ជាគណិតវិជាទេវាជាទស្សនវិជ្ជានយោបាយបើសិនជាលោកទូវិបុលចោតគេដល់អត់មូលដ្ឋានហើយគេចោតទូវិបុលដល់អត់មូលដ្ឋានប្រហែលជាវាមានរឿងត្រូវចោតដែរដោយអាត្មាថាលោកទូចបុលខ្លួនឯងនឹងរេរត់ពីក្រុមមួយទៅក្រុមមួយជំហរខ្លួនឯងមិនច្បាស់លឿនហើយចង់ឲ្យគេជឿលោកមិនបានគេអត់ជឿទេសំណូមពរទី3ដល់លោកទូចវិបុលបើចង់ជួយអ្នកប្រជាធិបតេយ្យចង់ធ្វើជាអ្នកសម្របសម្រួលបញ្ចប់បញ្ហាវិវាទគ្នារវាងអ្នកប្រជាធិបតេយ្យទូចវិបុលខ្លួនឯងគួរតែចាប់ដើមធ្វើជាមនុស្សដែលមានជំហរមិនងាករេបើសិនជាញោមមានជំហរងាករេគ្រប់ទៅតាមពេលវេលាបើញោមចង់ឲ្យគេមកជឿគេអត់ជឿទេអ្នកដែលជឿញោមគឺមនុស្សដែលងាករេដូចញោមដែរដូច្នេះមិនមែនជំរឹះល្អដែលញោមទុច្ចវិបុលឬក៏លោកទុច្ចវិបុលឯងខំប្រឹងធ្វើបន្តគឺជ្រុះដុតភ្លើងឲ្យឆេះហើយតាំងខំប្រឹងដើរប្រមូលគេឲ្យមកវិភាគរកលូស៊ីកថាហេតុអីបានឆេះញោមគិតជ្រុះខ្លួនឯងតើញោមដុតខ្លួនឯងតើបើភ្លើងនឹងជាភ្លើងរបស់ញោមញោមមានចំណែកក្នុងការដុតដែរសូមញោមកុំចោតប្រកាន់គេវាអត់ត្រឹមត្រូវទេហើយមើលនឹងទស្សនវិជ្ជាជាក់ស្ដែងបច្ចុប្បន្នសំនឹងស៊ីជាមនុស្សរងគ្រោះទី1ពីរបបហ៊ុនសែនរងគ្រោះទី2ពីអ្នកចោតប្រកាន់ដោយអត់មូលដ្ឋានមានទូអង្គទូយបុលនេះជាដើមបើសិនជាញោមគឺថាសំរងស៊ីមានចំណែកក្នុងការកកើតមូលដ្ឋានប្រជាធិបតេយ្យនៅក្នុងព្រះរាជាណាចក្រកម្ពុជាមិនគូចាត់ទុកលោកសំរងស៊ីជាសត្រូវទេ
អាវីដែលអាត្មាថាញោមទុយវិបុលឯងចាត់ទុកសំនឹងស៊ីជាសត្រូវត្រង់ចោតប្រកាន់ថាសំនឹងស៊ីបានបង្កើតក្រុមបាត់ដៃទី3សំនឹងស៊ីបង្កើតក្រុមបាត់ដៃទី3បង្កើតយ៉ាងម៉េចទៅហេតុអីបានណេណេទុយវិបុលចោតប្រកាន់ដល់កម្រិតនឹងតើទុយវិបុលយកអំណះអំណាងចំណុចណាដែលចោតប្រកាន់ថាសំនឹងស៊ីបានបង្កើតក្រុមបាត់ដៃទី3ហើយក្រុមបាត់ដៃទី3របស់លោកសំរឿងស៊ីធ្វើការដើម្បីអ្នកណាដើម្បីផលប្រយោជន៍អ្វីបើថាធ្វើដើម្បីសំរឿងស៊ីពួកយើងអត់ទាន់មានលទ្ធភាពគ្រប់គ្រាន់ទៅធ្វើប្រយោជន៍ឲ្យសំរឿងស៊ីទេចិនរ៉ានពូមានតែមនុស្សភាកច្រើនទទួលទានកិត្តិយសសំរឿងស៊ីមានតែតំណាងរាស្ត្រភាកច្រើនចូលទៅក្នុងគណៈបក្សសង្គ្រោះជាតិខ្លួនមិនដែលមានស្នាដៃខ្លួនមិនមានបទពិសោធន៍មិនសូវមានចំណេះដឹងប៉ុន្តែអាចខ្លាយចេតនារៀបបានគឺដោយសារតម្លៃសំនឹងស៊ីនិងតម្លៃគឹមសុខាហើយបើយើងមើលឃើញថាមនុស្សភាកច្រើនទទួលទានកិត្តិយសសំនឹងស៊ីនិងគឹមសុខាគូតែអ្នកដែលធ្វើការពិភាក្សាពង្រួបពង្រួមឲ្យកិត្តិយសសំនឹងស៊ីគឹមសុខានៅតែជាកិត្តិយសបូកអង់គ្លេសថា value plus ឬក៏ add value តម្លៃបូកប៉ុន្តែអ្វីដែលលោកទូវិបុលធ្វើក្នុងរយៈពេល1ខែកន្លងមកនេះអាត្មាតាមដានយកចិត្តស្ដាប់ដោយយកចិត្តទុកដាក់គឺអត់ឃើញលក្ខណៈជាលក្ខណៈយុទ្ធនាការតម្លៃបូកទេគឺយុទ្ធនាការដកតម្លៃហើយបើទូវិបុលខ្លួនឯងធ្វើយុទ្ធនាការដកតម្លៃពីអ្នកដែលបានធ្វើវិភាគទានស្ថាបនាគូលការប្រជាធិបតេយ្យមុនគេយ៉ាងដូច្នេះគេមិនអាចគ្រប់គ្រងទូវិបុលឯងទេទោះជាទូយបលមានលទ្ធភាពជួបស្ថានទូតណាក៏ដោយជួបការទូតណាក៏ដោយចូលធ្វើការនៅក្នុងកម្រិតណាក៏ដោយក៏គេមិនអាចទុកចិត្តទូយបលឯងទេពីព្រោះទូយបលឯងមិនបានសាងគ្រឹះទំនុកចិត្តបើទូយបលខ្លួនឯងមិនមានគ្រឹះទំនុកចិត្តទេសូមកុំបន្តចោតប្រកាន់គេរឿងមួយទេដែលយើងទទួលយកមិនបានប្រហែលជាខ្មែរនៅនឹងអាមេរិកខាងនេះអាចចាំស្វាគមន៍ទូវិបុលតាមវេទិកាត្រង់ចោតថាគេជាបាត់ដៃទី3នេះតើគេអាចទទួលយកបានអត់អាត្មាខ្លួនឯងជាប្រសង់ដែលទូវិបុលចោតពេញមើលថាជាក្រុមលោកសំនឹងស៊ីផ្កាប់មុងលោកសំនឹងស៊ីអាត្មាទទួលយកអត់បានទេចិនរ៉ានពូហើយអាត្មាធានាច្បាស់ខ្លួនឯងថាតាំងពីដើមអាត្មារស់រឿងសំនឹងស៊ីអាត្មារោរឿងកឹមសុខាអាត្មារោរឿងគណៈបកសង្គ្រោះជាតិប៉ុន្តែកម្រិតនៃការរោរឿងជជែករបស់អាត្មាគឺអាត្មាជជែកក្នុងកម្រិតសម្របសម្រួលអាត្មាអត់បានជជែកក្នុងកម្រិតចោតប្រកាន់លៀបពឿដូចទូវិបុលឯងទេអាត្មានិយាយរឿងសំនឹងស៊ីខុសឆ្គងអាត្មានិយាយរឿងកឹមសុខាខុសឆ្គងអាត្មានិយាយអាត្មាក៏បានដឹងដែរអារឿងស្រីមុំតោបង្កករឿងអីហ្នឹងអាត្មានិយាយប៉ុន្តែអាត្មាមិននិយាយដោយទូវិបុលឯងទេអាត្មានិយាយជាមួយក្រុមអាត្មាពិភាក្សាជាមួយក្រុមអត់លើកវេទិកាចោតប្រកាន់ថាសំនឹងស៊ីបង្កើតបាត់ដៃទី3ទេប៉ុន្តែបើហ៊ានចោតថាសំនឹងស៊ីមានកំហុសណាគេក៏អាចចោតថាក្រុមម្ខាងទៀតមានកំហុសដែរដូច្នេះយន្តការនៃការហៅមនុស្សមកចោតប្រកាន់លោកសំនឹងស៊ីដែលជាអ្នកផ្ដូចផ្ដើមគំនិតប្រជាធិបតេយ្យនៅក្នុងព្រះរាជាណាចក្រកម្ពុជាតាំងពីសមរភូមិនៅកាន់អាវុធមកដល់ថ្ងៃនេះចាប់ផ្ដើមសាកធ្វើជាការថ្លឹងថ្លែងមើលការចូលរួមចំណែករបស់លោកសំនឹងស៊ីពីឆ្នាំ1995មកដល់ថ្ងៃនេះមានថេរវេលាយូរក្រិនបើហើយ
សម្លឹងមើលមុនការចូលរួមបដូចផ្ដើមគណិតប្រជាធិបតេយ្យនៅក្នុងព្រះរាជាណាចក្រកម្ពុជាតើមានអ្នកនយោបាយនិងមានអ្នកប្រជាធិបតេយ្យណាដែលហ៊ានមកប្រឈមជាមួយនឹងចុងកណ្ដុងឯងអត់មានទេឃើញក្រុមសំរៀងស៊ីហ៊ានមកប្រឈមជាមួយនឹងស្ថានភាពប្រភេទនោះហើយប្រឈមបានដល់ថ្ងៃនេះតើជំរុញឲ្យមានអ្នកប្រជាធិបតេយ្យរីកធំធាត់ឡើងមកដល់មុខនេះហើយបើសិនជាលោកសំរៀងស៊ីគាត់មានវិភាកកទានពន្រីកអ្នកប្រជាធិបតេយ្យបើទុកណាលោកសំរងស៊ីមកដល់ម៉ោងនេះមានចំណុចខុសឆ្គងយើងក៏ត្រូវតែផ្ដល់ឱកាសតាមរយៈការជួយជ្រោមជ្រែងឲ្យសំរងស៊ីផ្លាស់ប្ដូរអេរយាប័ន្ននយោបាយប៉ុន្តែមិនមែនមកកកកកាយចោតប្រកាន់យ៉ាងដូចនេះទេចំណានពោហើយអាត្មាយកឧទាហរណ៍មួយទៀតគណៈបកប្រជាជនចង់ឲ្យយើងកកកកាយគ្នាយើងគណៈបកប្រជាជនចង់ឲ្យយើងបែកគ្នាស្រាប់តែមួយរំពេចក្រោយមកទូយវិបុលធ្វើយុទ្ធនាការឲ្យឃើញការបែកបាក់គ្នារូបភាពនៃការធ្វើយុទ្ធនាការពនរូបពនរួមតើធ្វើដោយទូយវិបុលធ្វើសប្តាហ៍ថ្ងៃនេះឬក៏ធ្វើក្នុងរូបភាពផ្សេងតើរូបភាពនៃការហៅមនុស្សមកសរសើរក្រុមម្ខាងទន្លាក់ក្រុមម្ខាងជារូបភាពនៃការរួបរមសាមគ្គីគោរពគោលការណ៍នីតិរដ្ឋដោយលោកទូយវិបុលចង់បានទេតើរូបភាពនៃការហៅមនុស្សម្ខាងឲ្យបញ្ចេញមតិហើយចោទប្រកាន់ក្រុមម្ខាងថាជាមនុស្សទុច្ចរិតមនុស្សមិនស្អាតស្អំជាយន្តការនៃការពង្រួបពង្រួមអ្នកប្រជាធិបតេយ្យទេតើសាមគ្គីដោយអវិដែលលោកទូចវិបុលធ្វើមកដល់ថ្ងៃនេះត្រឹមត្រូវទេជារឿងសំរុំទេធ្វើអញ្ចឹងបើសិនជាការពង្រួបពង្រួមតាមរយៈបរិហារម្ខាងឬម្ខាងមិនមែនជាយន្តការទេទូចវិបុលកែខ្លួនឯងគូតកែខ្លួនឯងមុននឹងតកែអ្នកនយោបាយបើសិនជាខ្លួនយើងជាមនុស្សគ្មានចំហខ្លួនយើងជាមនុស្សគ្មានគូលការគ្រាន់តែអាចដើរហៅគេឲ្យមកជួយបរិហារម្ខាងម្ខាងហើយចោតប្រកាន់ថាគេប្រកាសបានដៃទី3ឲ្យមកជាលោកវាជារឿងអត់ត្រឹមត្រូវទេចិនរ៉ាន់ពូរឿងមិនត្រឹមត្រូវទាល់តែសោះរឿងទទួលយកមិនកើតត្រង់ថាចោតប្រកាន់សំនឹងស៊ីថាបានបង្កើតក្រុមបានដៃទី3នឹងធ្ងន់តែមកអ្នកណាខ្លះអាចទទួលយកបានញាតិញោមដែលអង្គុយស្ដាប់អាត្មាក្នុងបន្ទប់ផ្សាយនេះអត់ទាំងអស់នឹងហើយដែលអាត្មាមើលឃើញថាទូយវិបុលបានដើរច្រាស់សង្តានិកហើយទូយវិបុលបើនិយាយពីការបើបោះវិញបើច្រាស់សង្តានិកប្រភេទនេះឆែបច្រមុះហើយជនរិនពូហើយខ្លួនគិតជាមនុស្សត្រៀមឆែបច្រមុះខ្លួនឯងហើយមកចោតប្រកាន់ថាអ្នកដទៃនឹងបើច្រាស់សង្តានិកដើរច្រាស់សង្តានិកអត់ទេជនរិនពូអញ្ចឹងអាត្មាសូមចូលរួមធ្វើការជជែកពីបញ្ហានៃការចោតប្រកាន់ពីលោកទូចវិបុលមកលើលោកសំនឹងស៊ីប៉ុណ្ណេះចុះហើយជាចុងក្រោយអាត្មាសូមធ្វើការអង្គថាអាត្មាមើលមិនឃើញថាសំនឹងស៊ីអត់កំហុសទេអាត្មាមើលឃើញថាសំនឹងស៊ីមានកំហុសហើយអាត្មាមើលមិនឃើញថាសំនឹងស៊ីជាមនុស្សមិនអាចកែបានទេអាត្មាមើលឃើញតែសំនឹងស៊ីអាចកែបានដោយផ្អែកលើតិលហៃក2តិលហៃកទី1សំនឹងស៊ីដើម្បីការពារផលប្រយោជន៍គណៈបកសង្គ្រោះជាតិនិងផលប្រយោជន៍ជាតិជាពិសេសអ្នកប្រជាធិបតេយ្យសំនឹងស៊ីគិតហ៊ានលាលែងចេញពីបករឿងទី1តិលហៃកទី1តិលហៃកទី2ដែលអាចថាកែសំនឹងស៊ីបានហើយសំនឹងស៊ីជាមនុស្សប្រកបជាមួយនឹងជាតិខ្មែរទី1សំនឹងស៊ីអត់មានទូនីតិនៅក្នុងគណៈបកសំនឹងស៊ីសុចិត្តដើរហើពីប្រទេសមួយទៅប្រទេសមួយដើម្បីជួយជំរុញឲ្យមានព្រឹត្តិការណ៍នយោបាយនៅលើឆាកអន្តរជាតិ ដូច្នេះបើទង្វើរបស់សំនឹងស៊ីដែលបានប្រឹងជួយប៉ុណ្ណេះ
ខុសឆ្គងសម្រាប់លោកទូយុបុលទទួលយកមិនបានក៏សម្រាប់លោកទូយុបុលឯងយកទៅពិចារណាចុះតែសម្រាប់អ្នកដែលគេមើលភាកច្រើនគេមើលឃើញថាសំនឹងស៊ីអាចកែបានគេមើលឃើញថាសំនឹងស៊ីមានកំហុសដែរតែកំហុសអាចកែបានក៏ប៉ុន្តែដើម្បីតកែលោកសំនឹងស៊ីដើម្បីតកែអ្នកប្រជាធិបតេយ្យមិនមែនបង្កើតបន្ទុកផ្សាយអញ្ជើញភ្ញៀវឲ្យមកបរិហារទេគ្មានភាគីណាគេអាចទទួលយកបានទេសូម្បីតែអាត្មាខ្លួនឯងក៏អាត្មាទទួលអត់កើតដែរបើសិនវៃអាត្មាឆ្អែតហើយស្រាប់អោយអាត្មាទៅចុះចូលទៅចរចាទៅអត់រួចអញ្ចឹងក្នុងនាមជាអ្នកប្រជាធិបតេយ្យក្នុងនាមជាអ្នកស្រឡាញ់សង្គមជាតិអាត្មាគឺថាយន្តការដែលទូវិបុលបង្កើតប៉ុស្តិ៍ផ្សាយបង្កើតគណនីផ្សាយហើយហៅភាគីម្ខាងមកវៃប្រហាចង់អោយសំនឹងស៊ីដើរតាមលោកមិនមែនជារឿងត្រឹមត្រូវហើយក៏មិនគួរធ្វើមិនចំណេញទេអាត្មាអាចព្យាករទុកមុនថាបើសិនជាលោកទូចវិបុលនៅតែធ្វើអញ្ចឹងតទៀតណានឹងមានអ្នកខឹងសម្បាទូចវិបុលហើយនឹងមានអ្នកស្វាគមន៍ទូចវិបុលអញ្ចឹងអត់គួរទេចម្រើនពួកអត់គួរធ្វើទេវាអត់ចំណេញអញ្ចឹងការចូលរួមវិភាគជុំវិញបញ្ហានៃការចោតប្រកាន់របស់ទូចវិបុលថាសំនឹងស៊ីបានបង្កើតបាតដៃទី3អាត្មាគិតថាបញ្ចប់ប៉ុណ្ណេះចុះមិនអធិប្បាយវិញឆ្ងាយទេប៉ុន្តែអាត្មាបដិសេធថាអាត្មាមិនមែនជាបាតដៃទី3របស់លោកសំនឹងស៊ីអាត្មាបដិសេធថាអាត្មាមិនមែនជាមនុស្សផ្កាប់មុខនឹងលោកសំនឹងស៊ីអាត្មាអាណិតស្រុកអាត្មាអាត្មាអាណិតអ្នកប្រជាទីតៃដែលត្រូវបានគណៈបកប្រជាជនធ្វើទរណកម្មធ្វើទុកបុកម្នេញអាត្មាចូលរួមនេះក្នុងនាមអាត្មាជាប្រពុតខ្មែរដែលមានទឹកចិត្តស្រឡាញ់ប្រទេសរបស់អាត្មាមិនមែនដោយសារអាត្មាស្រឡាញ់សំនឹងស៊ីទេហើយក៏មិនមែនអាត្មាធ្វើក្នុងនាមសមាជិកគណៈបកសង្គ្រោះជាតិដែរអាត្មាមិនមែនជាសមាជិកគណៈបកសង្គ្រោះជាតិប៉ុន្តែអ្វីដែលអាត្មាខំប្រឹងទៅត្រុកដើរតាមនេស្នេហាជាតិដើរតាមនេប្រជាធិបតេយ្យអាត្មាមានបំណង3ធំបំណងទី1ក្រែងអាត្មាអាចចូលរួមវិភាគទានបទពិសោធន៍ចំណេះដឹងទៅជាមួយនេប្រជាធិបតេយ្យបំណងទី2អាត្មាចង់ពង្រឹងជាតិសាសន៍អាត្មាជាមួយនឹងអ្នកណាដែលមានគោលបំណងជាតិនិយមគោលបំណងទី3របស់អាត្មាមិនចង់ប្រើប្រាស់ពីលវេលាក្នុងនាមជាអ្នកបុះនឹងមានអត្តពលស្បងជាពោគ្រាន់តែដើរឈរយោបាយឆាន់អាត្មាអត់ធ្វើទេអញ្ចឹងគោលបំណងក្នុងនាមជាអ្នកបុះដែលគីគោរពច្រើនគីស្រឡាញ់ច្រើនមានអត្តពលស្បងជាពោអាត្មាចង់ទៅឈរជាមួយអ្នកប្រជាធិបតេយ្យហើយនិយាយឲ្យគេធ្វើអ្វីដែលត្រឹមត្រូវតាមគោលការណ៍ពុទ្ធសាសនាតាមគោលការណ៍ប្រជាធិបតេយ្យនិងគោលការណ៍នីតិរដ្ឋប៉ុន្តែគោលការណ៍នីតិរដ្ឋនៅតែលើនឹងមាត់របស់បុគ្គលកណ្ដាលទេហើយពួកយើងក៏ចង់ប្រឹងធ្វើយ៉ាងណាឲ្យគោលការណ៍នីតិរដ្ឋคล้ายទៅជាគោលការណ៍អនុវត្តបានដោយស្មើភាពគ្នាប៉ុន្តែឥឡូវនេះយើងទាំងអស់គ្នាជាជនរងគ្រោះតើគណៈបកសង្គ្រោះជាតិក៏ជនរងគ្រោះលោកសំរងស៊ីក៏ជនរងគ្រោះទូចវិបុលក៏ជនរងគ្រោះអាត្មាក៏ជនរងគ្រោះដូច្នេះបើយើងជាជនរងគ្រោះទាំងអស់គ្នាក្រិនតាំងគួយជាមួយគ្នារិះរោមឈូបាយណាដែរប្រសើរជាងដើម្បីតកែឆ្នៃសង្គមយើងឲ្យខ្លាយទៅជាសង្គមល្អដោយមិនយកការចោតប្រកាន់លៀបពើគ្នាតើយើងអាចធ្វើកើតទេយើងអ្នករងគ្រោះដូចគ្នាតើយើងអាចរួមចំណែកធ្វើការងារកើតជាមួយគ្នាទេប្រកបណាស់មនុស្សដែលមកពីផ្ទៃម្ដាយផ្សេងគ្នាមនុស្សដែលរស់នៅក្នុងសង្គមផ្សេងពីគ្នាបរិស្ថានសង្គមផ្សេងពីគ្នាសិក្សាមនោគមផ្សេងពីគ្នាมันអាចឲ្យមនុស្សពីរដូចគ្នាបានទេมันអាចឲ្យមនុស្សពីរនេះមានអារម្មណ៍ដូចគ្នាបានទេក៏ប៉ុន្តែយើងអាចបង្កើតគោលការណ៍ឲ្យមនុស្សទាំងអស់គ្នាធ្វើរួមគ្នាបាន
ដូច្នេះសូមកុំទាញបុគ្គលណាម្នាក់ឲ្យធ្វើដូចខ្លួនសូមកុំទាញបុគ្គលណាម្នាក់ឲ្យคลายទៅជាខ្លួនឲ្យคลายទៅជាយើងយើងមិនមែនគេគេមិនមែនយើងប៉ុន្តែយើងនិងគេអាចធ្វើការរួមគ្នានៅលើគោលការណ៍រួមគ្នាមួយគេហៅ common goal អញ្ចឹងបើសិនជាយើងបង្កើត common goal common goal របស់យើងគឺនាំប្រជាធិបតេយ្យទៅកាន់កម្ពុជា common goal របស់យើងគឺលុបបំបាត់អំពើពុករលួយ common goal របស់ពួកយើងបំណងរួមរបស់ពួកយើងគឺផ្លាស់ប្ដូរតាមយន្តការប្រជាធិបតេយ្យដើម្បីបង្កើនល្បឿននៃការអភិវឌ្ឍប្រទេសជាតិយើងឲ្យស្មើមុខស្មើមាត់នឹងប្រទេសដទៃយើងអាចធ្វើការក្នុងគោលការណ៍រួមគ្នាមួយប៉ុន្តែមិនមែនមានន័យថាគោលការណ៍រួមមនុស្សគ្រប់គ្នាសុទ្ធតែធ្វើបានកើតទេបើមនុស្សគ្រប់គ្នាសុទ្ធតែធ្វើបានកើតគ្មានអ្នកបរាជ័យទេលើលោកីនេះឧទាហរណ៍ទី2បើសិនមនុស្សគ្រប់គ្នាសុទ្ធតែធ្វើតាមគោលការណ៍បានណាចោះឧទាហរណ៍គោលការណ៍ក្រមគ្រូសាដែលឪពុកម្ដាយជាអ្នកធ្វើជំនួយស្រាប់តែកូនកើតមកអត់ចង់ធ្វើជំនួយកូនកើតមកចង់ទៅធ្វើពេទ្យកូនកើតមកចង់ទៅធ្វើគ្រូអាទាំងអស់នឹងហើយដែលអាត្មាចង់ចម្រើនពោថាមិនមែនមានន័យថាគោលការណ៍ទាំងអស់បង្កើតមកឲ្យអនុវត្តបាន 100% ទេប៉ុន្តែយើងព្យាយាមដើរតាមគោលការណ៍ដែលយើងបង្កើតឧទាហរណ៍សម្បីតកូនបង្កើតចេញពីឈាមខ្លួនយើងនេះចិញ្ចឹមយ៉ាងយកចិត្តទុកដាក់ដោយខ្លួនយើងនេះក៏មិនអាចដើរតាមយើងបានទាំងស្រុងដែរយ៉ាងណាមិញគណៈបកនយោបាយជាមហាគ្រូសាមនុស្សមកពីត្រកូលផ្សេងបទពិសោធន៍ការងារផ្សេងការអប់រំផ្សេងពីគ្នាអរិយាបទធ្វើការផ្សេងពីគ្នាមិនអាចទាញឲ្យគេធ្វើតាមយើងបានទេក្នុងនាមអ្នកសម្របសម្រួលអាត្មាសូមជូនយោបល់ពីរទទួលយោបល់បើសិនចង់ឲ្យគំនិតទៅគេសូមកុំចង់ឲ្យគេទៅតាមខ្លួនយើងអ្នកឲ្យគំនិតគេយើងឲ្យរីអែគេធ្វើតាមមិនធ្វើតាមជារឿងរបស់គេប៉ុន្តែយើងប្រឹងឲ្យយើងបានដើរតួនាទីជាអ្នកឲ្យរួចហើយគេធ្វើតាមមិនធ្វើតាមជាកំហុសរបស់អ្នកមិនធ្វើមិនមែនកំហុសរបស់យើងអ្នកឲ្យទេរឿងទី2ធ្វើជាអ្នកផ្ដល់យោបល់ឲ្យគេកុំចង់ឲ្យគេស្ដាប់យើងគ្រប់រឿងអ្នកផ្ដល់យោបល់មិនមែនមានន័យថាគេស្ដាប់យើងគ្រប់យើងគ្រប់គេស្ដាប់យើងគ្រប់រឿងទេគេអាចស្ដាប់យើងរឿងខ្លះគេអាចបដិសេធយើងរឿងខ្លះយើងឲ្យគំនិតគេល្អ100គេអាចធ្វើ10 20តែ5 60 7 8ទៀតគេអត់ធ្វើជារឿងរបស់គេព្រោះយើងជាអ្នកឲ្យគំនិតហើយយើងមិនដូចគេតែអ្វីដែលអាត្មាមើលឃើញទូជយោបល់បានខំប្រឹងធ្វើចង់ឲ្យគេធ្វើតាមគិតចង់ឲ្យគេធ្វើដូចអ្វីដែលគិតចង់បានទៅអត់រួចទេពីព្រោះក្នុងគណៈបកនិងក្នុងក្រុមមិនមែនផ្ដល់សិទ្ធិអតិទេពផ្ដល់ការសម្រេចចិត្តឲ្យបុគ្គលណាម្នាក់ដើរតួនាទីអតិទេពសម្រេចគឺជាការសម្រេចចិត្តរួមបើការសម្រេចចិត្តរួមវាតែងតែមានការឆ្លោះឆ្លួយចន្លោះប្រហោងចំណុចនេះមិនមែនខំប្រឹងការពារលោកសំទាំងស៊ីទេដោយអាត្មារឹបពីខាងដើមថាមានកំហុសខ្លះដែរប៉ុន្តែយើងខំប្រឹងរួមគ្នាដោយនាមយើងអ្នករងគ្រោះដូចគ្នាអ្នករងគ្រោះដូចគ្នាអង្គុយក្នុងទីតាំងមួយជាមួយគ្នាខំប្រឹងធ្វើការរួមគ្នាបង្កើតគោលការណ៍រួមគ្នាដោយដល់ទិសដៅខុសឆ្គងណាស់ទៅហ៎ចុះអាដំណើរដែលហៅអ្នកមកខាងមកវិញមកខាងដើម្បីឲ្យស្អប់មកខាងលើកមកខាងនឹងជាដំណើរទៅដល់ទិសដៅហ៎ជាគោលដៅរួមហ៎គោលដៅរួមរបស់ខ្មែរចង់ឃើញសំរងស៊ីកឹមសខាមនេះតែមួយហេតុអីបានទូយបល់នឹងព្រះអង្គម្ចាស់ធ្វើមកថាជាបំណងទុច្ចរិតអានឹងហើយដែលលោកខ្លួនឯងមើលមិនឃើញគូលបំណងរួមផងចង់ឲ្យគេដើរតាមអាណាតើដើរតាមកើតនោះទៅអញ្ចឹងនោះងាប់ហើយអាអុយយុបល់ប្រភេទនឹងខ្មោចក៏វាមិនស្ដាប់ដែរចិនរ៉ានពោះគុំថាសំរឿងស៊ី
ខ្មោចពពាកបរោះខ្មែរយើងងាប់ច្រើនសម័យកាលមកគឺគេមិនស្ដាប់ផងច្រើនពោះគេមិនស្ដាប់ទេទី1ចង់ឲ្យគេធ្វើតាមខ្លួនទី2ចង់ឲ្យគេស្ដាប់ខ្លួនទី3ចង់បញ្ជាគេតោះអត់រួយច្រើនពោះវាមិនដែលទេឧទាហរណ៍សម្បីអាត្មាធ្វើគ្រូនៅក្នុងឋានៈមានសិស្សជាតិសំនៀង8សំនៀងសិស្សខ្លះស្ដាប់អាត្មាសិស្សខ្លះអត់ស្ដាប់ជារឿងរបស់វាប៉ុន្តែសិទ្ធិរបស់អាត្មាគឺកែបន្ទុកដាក់បន្ទុកដាក់ឲ្យសិស្សចរិតបើអ្នកឯងធ្វើត្រឹមត្រូវតាមអវ័យដែលជាគោលការណ៍សាលាចង់បានបានបន្ទុក A បើសិនអ្នកឯងមិនស្ដាប់អាត្មាហើយបង្កបញ្ហាក្នុងឋានៈហើយធ្វើមិនបានតិចអាត្មាឲ្យ F F មានន័យថា fail ចិនរានពូសិទ្ធិរបស់យើងយើងធ្វើប៉ុណ្ណឹងប៉ុន្តែអត់រោរឿងទេនៅតែជាសិស្សរបស់អាត្មាក្នុងឋានៈដដែលយ៉ាងណាមិញអ្នកប្រជាទីបតៃក្នុងគណៈបកសង្គ្រោះជាតិមានអ្នកអាក្រក់មានអ្នកល្អមានអ្នកអាចនិយាយជាមួយគ្នាបាននិងមានអ្នកមិនអាចនិយាយគ្នាបានប៉ុន្តែយើងជ្រើសរើសយកជំរឹះអ្នកណាដែលអាចនិយាយជាមួយយើងបានយើងខំប្រឹងដើរទៅត្រុករស់គេអាត្មាសូមចម្លែងចម្រើនពរឲ្យញាតិញោមជ្រាបនៅក្នុងបន្ទប់នេះថាពេលខ្លះគណៈបកសង្គ្រោះជាតិក៏ចូលចិត្តអាត្មាអ្នកដឹកនាំខ្លះក៏ចូលចិត្តអាត្មាប៉ុន្តែអាត្មាទុករឿងនឹងមិនលឺអ្នកណាមចូលចិត្តអត់ទៅណាចូលចិត្តអាត្មាទៅជួបអ្នកនឹងបងឯងក្រោយគឺឃើញទៅអស់ដែលគុណអាចនិយាយគ្នាបានគឺនិយាយជាមួយអាត្មាមិននិយាយប៉ុន្តែបើឲ្យអាត្មារត់ទៅត្រកទៅទៅពូពូអេដំចម្រើនពរអាត្មាអត់ធ្វើទេមិនជាគោលការណ៍ទេព្រោះមនុស្សអត់ចំហមនុស្សទេតរោផលប្រយោជន៍មនុស្សពន្ទួនខ្លួនដើម្បីបានចង់បានឲ្យគេគ្រប់អត់ទេអាត្មាអត់ធ្វើទេញោមកើតមើលអ្នកស្គាល់អាត្មានៅក្នុងបន្ទប់នេះហើយនឹងអ្នកស្គាល់ខាងក្រៅតើអាត្មាដែលធ្វើត្រុនត្រុនដាក់បកគលណាមួយទេដាក់អេដំណាមួយលុចជន្ទាណាមួយអត់ទាំងអស់ដំណើររបស់យើងជំហររបស់យើងបើយើងយ៉ាងណាយើងនៅយ៉ាងនឹងកុំពន្ទួនដើម្បីបានផលជំហររបស់យើងនៅតែជាយើងប៉ុន្តែថ្ងៃណាមួយបើជំហររបស់យើងនៅត្រឹមត្រូវនៅរឹងមាំល្អគង់តាគេចង់ស៊ូហើយបើគេស៊ូយើងដប់យើងប្រាប់គេដប់ទៅវិញគេសម្រេចចិត្តយកមួយជាគណិតរបស់គេអាត្មាមិនដែលមានគណិតថាអូអានឹងគណិតអញអយអូអានឹងគណិតដែលគុណប៊ុតប៊ុនតេងសំបីតាគណិតខ្លះគេថាហេសង្ស័យដែលគុណប៊ុតប៊ុនតេងធ្វើអយថាអត់ទេអត់ទេមានគណិតអាត្មាទេគណិតគណៈកម្មការគេគេប្រជុំគេសម្រេចអញ្ចឹងណែបើយើងហ៊ានដាក់ចិត្តប្រភេទហ្នឹងបានយើងទៅអុយគីនិតគីកើតណាបើយើងហ៊ានដាក់ចិត្តសម្រេចចិត្តធ្វើការប្រភេទហ្នឹងបានយើងអុយយុបល់គីបានធ្វើទីប្រឹក្សាគីកើតប៉ុន្តែក្នុងសង្គមកម្ពុជាដ៏កំសត់របស់អាត្មាទីប្រឹក្សាចង់ធ្វើអតិទិបចង់ផ្លុំឲ្យគីដើរតាមចំហាយទឹកមឹករបស់ខ្លួនណាផ្លុំឲ្យគីដើរតាមខ្លួនងាប់ហើយទឹកមឹកស្អុយផឹកស្រាជាផងអាណាគីដើរតាមទេអាណាគីរស័តទេចិនរិនពោះមិនអាណាគីរស័តនឹងអាទឹកមឹកស្អុយនឹងទេចិនរិនពោះដូច្នេះហើយបានអាត្មាថាមិនគួរយើងធ្វើជាទីប្រឹក្សាគេចង់ផ្លុំគេទេកុំផ្លុំគេអយគណិតអយគូលការខ្លុំមើលគេធ្វើបានប៉ុណ្ណាក៏យើងត្រេកអរទៅយើងធ្វើការងាររបស់យើងទេបើគេមិនធ្វើគេមិនទទួលយកគណិតយុបល់របស់យើងមិនមែនជាកំហុសរបស់យើងទេកំហុសរបស់យើងដែលធំជាងគេមិនហ៊ានអយគណិតទៅគេមិនហ៊ានធ្វើការអយគេដោយស្មោះត្រង់ហើយកំហុសធំមួយទៀតអ້ອຍគណិតគេហើយចង់ទៀមទាប្រាប់មហាជនថាអានឹងជាគណិតរបស់យើងសូមកុំធ្វើអញ្ចឹងចន្ទនពុធ្វើអញ្ចឹងមិនមែនជាយន្តការនៃការជួយពង្រួបពង្រួមទេជារឿងខុសឆ្គងទៅវិញទេអញ្ចឹងខ្ញុំកណាអាត្មាគឺថា48នាទី12វិនាទីនៃការផ្សាយបកស្រាយជុំវិញបញ្ហានៃការចោតប្រកាន់ថាសំនិស្សិតបង្កើតក្រុមបាតដៃទី3មកវ័យទូយវិបុលនេះចប់ប៉ុណ្ណេះហើយសង្ឃឹមថាញាតិញោមយល់ហើយយើងធ្វើការងារបន្តទៀតជាតិកំពុងត្រូវការយើងហើយអាត្មា
ចម្រើនពរប្រាប់ញោមញាតដដែលថាជំហរអាត្មានៅតែអាត្មាទោះជាអ្នកណាមកែក៏មិនបានដែរព្រោះធម្មជាតិអាត្មាបានកើតមកយ៉ាងនេះហើយពេញចិត្តទង្វើយ៉ាងនេះហើយអាត្មាធ្វើតទៅទៀតប៉ុន្តែមិនចេះជេរចោចរត់ទៅរករឿងអ្នកណាទេអវិដែលអាត្មាសិក្សាមើលតាមទូចវិបុលយូរហើយតាំងពីមុនបោះឆ្នោតមកដល់ឥឡូវទើបប្រតិកម្មថ្ងៃនេះដោយសារមើលទៅវាកំហុសនេះការចោតប្រកាន់នឹងវាធ្ងន់ពេកចិនរិនពូអញ្ចឹងសង្ឃឹមថាគណិតយុបល់នេះបានតែ